សាយលេងសៅសំក្រោយពីឃើញរូបភាពដែលវីរៈកងទ័ពកម្ពុជាកាត់កំភ្លើងម៉ាក QBU-10 ឬហៅថា THAAD 10 កាលពីព្រឹកមិញនេះបានផ្ទុះនៅរូបភាពមួយសន្លឹកដែលវីរៈកងទ័ពកម្ពុជាបានកាន់កំភ្លើង Sniper ដែលត្រូវបានគេស្គាល់ឈ្មោះថា QBU-10 ឬ THAAD 10 ដែលបានចែកចាយទាំងនៅកម្ពុជានិងប្រទេសថៃដែលកំពុងតែត្រូវបានប្រជាជនថៃក៏ដូចជាអ្នកសារព័ត៌មានថៃជាច្រើនចាប់ផ្ដើមមានអារម្មណ៍ថាម្លេងអាចមើលងាយទៅកាន់កងកម្លាំងរបស់កម្ពុជាបានតទៅទៀតថាតើ QBU-10 នេះគឺជាកំភ្លើងប្រភេទអ្វីហើយមានសមត្ថភាពដល់កម្រិតណាទើបធ្វើឲ្យខ្មាំងសត្រូវចាប់ផ្ដើមញញើតនៅពេលដែលឃើញវត្តមានរបស់វានៅក្នុងដៃរបស់វីរៈកងទ័ពកម្ពុជា QBU-10 គឺជាកំភ្លើងបាញ់ចម្ងាយឆ្ងាយធន់ធ្ងន់ឬហៅថា Sniper ជាប្រភេទ Anti-Materiel Rifle AMR ដែលអាចបាញ់គ្រាប់ធំនិងត្រូវបានរចនាឡើងនិងផលិតនៅក្នុងប្រទេសចិនដោយក្រុមហ៊ុនដែលមានឈ្មោះថា Norinco សម្រាប់បម្រើនៅក្នុងកងទ័ពរំដោះប្រជាជនចិនហៅកាត់ថា PLA និងប្រទេសដែលជាសម្ព័ន្ធមិត្តរួមដែលមានកម្ពុជាក្នុងនោះផងដែរបើនិយាយអំពីទូនាទីនិងលក្ខណៈសម្បត្តិរបស់វាវិញវាជាកំភ្លើងប្រឆាំងសម្ភារៈ Anti-Materiel ដែលមានន័យថាគោលដៅចម្បងរបស់វាគឺបំផ្លាញសម្ភារៈការពាររបស់យោធាតែម្ដងមិនត្រឹមតែកម្លាំងទ័ពទេវាអាចបំផ្លាញទាំងឧបករណ៍ការពារបានថែមទៀតប្រភេទរបស់វាគឺជាប្រភេទកំភ្លើងស្វ័យប្រវត្តិហៅថា Semi Automatic ขนาดគ្រាប់ដែលត្រូវប្រើគឺជាขนาด 12.7 គុណនឹង 108 មីលីម៉ែត្រដែលขนาดនេះស្រដៀងទៅនឹងគ្រាប់ 50 BMG របស់សហរដ្ឋអាមេរិកគណៈពេលដែលចម្ងាយបាញ់វិញត្រូវបានគេរាយការណ៍ថាកំភ្លើងនេះអាចបាញ់ចំគោលដៅមានប្រសិទ្ធភាពបំផុតចន្លោះពី 1000 ទៅ 1500 ម៉ែត្របើយើងនិយាយអំពីបច្ចេកទេសដ៏ទំនើបបំផុតរបស់វាឬលក្ខណៈពិសេសរបស់វាវិញ QBU-10 ត្រូវបានគេកត់សម្គាល់ឲ្យខ្លាំងបំផុតនោះគឺទៅលើកែវយឹតរបស់វាដែលកែវយឹតរបស់វាភ្ជាប់ជាមួយនឹងកែវយឹតវៃឆ្លាតប្រព័ន្ធ Digital ទំនើបដែលមានបញ្ចូលឧបករណ៍ជាច្រើនដូចជាទី1ឧបករណ៍វាស់ចម្ងាយ Laser ដែលហៅកាត់ថា Laser Range Finder ដែលវាស់ចម្ងាយគោលដៅបានភ្លាមៗនិងជាក់លាក់តែម្ដងទី2គឺ Computer គណនាផ្លូវគ្រាប់ដែលហៅថា Ballistics Computer ក្រោយដឹងចម្ងាយ Computer នឹងគណនាយ៉ាងលឿននៅចំណុចតម្រង់ថ្មីដោយស្វ័យប្រវត្តិដោយគិតគូរពីទំនាញផែនដីនិងប្រភេទគ្រាប់ផងដែរយ៉ាងណាភាពងាយស្រួលបច្ចេកវិទ្យានេះនឹងជួយកាត់បន្ថយការគណនាដោយដៃរបស់អ្នកបាញ់និងធ្វើឲ្យការបាញ់ចម្ងាយឆ្ងាយកាន់តែលឿនច្បាស់ផងដែរសមត្ថភាពនៃការបំផ្លាញវិញដោយសារតែប្រើគ្រាប់ធំ 12.7 មីលីម៉ែត្រ QB10 ត្រូវបានគេប្រើប្រាស់សម្រាប់បំផ្លាញដូចជារថពាសដែកឬមួយយានពាសដែកស្រាលរ៉ាដានិងឧបករណ៍ទំនាក់ទំនងសំខាន់ឧទ្ធម្ភាគចក្រដែលហោះនៅកម្ពស់ទាបក៏អាចប្រើប្រាស់ដើម្បីកំទេចកម្លាំងទ័ពនៅក្នុងរយៈចម្ងាយឆ្ងាយបំផុតផងដែរអាចនិយាយរួមបានថា QB10 គឺជាកំភ្លើង Snap ចំនួនថ្មីមួយរបស់ប្រទេសចិនដែលបញ្ចូលនូវអនុភាពធំជាមួយនឹងបច្ចេកវិទ្យានៅក្នុងការបាញ់ទំនើបខណៈពេលដែលយោធាកម្ពុជាក៏មានកំភ្លើងប្រភេទនេះក្នុងការប្រើប្រាស់ផងដែរ